តាមពិតមុននឹងរៀបការជាមួយស្វាមីបច្ចុប្បន្នតារាសម្តែងស្រីថៃ Nune Woranuch ធ្លាប់ សាងស្នេហ៍ជាមួយតារាប្រុសរូបនេះ រហូតដល់ 7 ឆ្នាំ តារាសម្តែងស្រីថៃ ដ៏មានប្រជាប្រិយភាព គឺអ្នកនាង Nune Woranuch ដែលកន្លងមក មហាជនភាគច្រើន តែងតែហៅថានាងឡាំយ៉ង ដែលអ្នកនាងគឺជាភរិយាស្ថិតវលៀន ក្បោតភិហ៊ុនធំ នៅក្រុមហ៊ុនស្រាបៀរសង្ហានៅថៃ ជាមួយគ្នានោះដែរចាប់តាំងពីនាងរៀបការចូលគ្រួសារសិទ្ធិមកទល់នឹងពេលនេះគឺមានរយៈពេល11ឆ្នាំមកហើយដែលឡែកបើក្រឡេកទៅមើលពីអតីតកាលរបស់តារាសម្តែងស្រី Nune Woranuch វិញមុននឹងចាប់ផ្ដើមជីវិតគូជាមួយស្វាមីបច្ចុប្បន្នគឺនាងធ្លាប់មានទំនាក់ទំនងស្នេហាដ៏ផ្អែមល្ហែមជាមួយនឹងតារាសម្តែងប្រុសដ៏ល្បីម្នាក់គឺលោកគិតអំឡុងពេលនោះអ្នកទាំងពីរបានសាងស្នេហាជាមួយគ្នាអស់រយៈពេល 7ឆ្នាំរហូតធ្វើឲ្យអ្នកគាំទ
Nune Woranuch គឺ បាន បដិសេធ ថា វា មិន មែន ជា ការ ពិត នោះ ទេ ក៏ ប៉ុន្តែ បើ ទោះ បី ជា យ៉ាង ណា ពេល នេះ អ្នក ទាំង ពីរ គឺ បាន រៀប ការ មាន គូ ជីវិត រៀង រៀង ខ្លួន ហើយ ដែរ ហើយ អតីត កាល វា គ្រាន់ តែ ជា អនុស្សាវរីយ៍ ខ្លី ប៉ុណ្ណោះ វា មិន អាច មក បំផ្លាញ សេចក្តី សុខ នៅ ពេល បច្ចុប្បន្ន របស់ ពួក គេ ទាំង ពីរ បាន ឡើយ ចា បងប្អូន បងប្អូន ទាំង អស់ គ្នា ចា សម្រាប់ ព័ត៌មាន ខ្លី ទី 1 នេះ គឺ តាក់ទង ទៅ នឹង រឿង រ៉ាវ ស្នេហា ចាស់ របស់ តារា សម្ដែង ស្រី ថៃ ដ៏ ល្បី គឺ អ្នក នាង នុន វរនុច ចា នៅ ពេល នេះ ដែរ គឺ បាន ឈាន ដល់ ទី បញ្ចប់ តែ ប៉ុណ្ណេះ ហើយ នាង ខ្ញុំ សូម នាំ អារម្មណ៍ ពុកម៉ែ បងប្អូន ទាំង អស់ គ្នា ទៅ តាម ដាន សម្ដាប់ ក៏ ដូច ជា ទស្សនា ព័ត៌មាន ទី 2 ជា បន្ត ទៀត ចា សូម ស្វាគមន៍ មកកាន់ ព័ត៌មាន ទី 2 ជា បន្ត ទៀត ចាសម្រាប់ព័ត៌មានទី 2 នេះវិញ គឺ តាក់ទង ទៅនឹង ពិតជា មិន ធម្មតា មែន តារា ស្រី ថៃ UE និង ស្វាមី live លក់ អនឡាញ តែ 3 ម៉ោង រក ចំណូល បាន ចិត $100,000 ដុល្លារ តារា សម្ដែង លំដាប់ ប្រទេស អ្នក នាង UE ជារណាន និង តារា សម្ដែង ប្រុស លោក ឋាន ឋានកន ដែល ជា ស្វាមី ពេល នេះ កំពុង តែ ខ្លាយ ជា ទី ចាប់ អារម្មណ៍ របស់ មហាជន អ្នក គាំទ្រ បន្ទាប់ ពី ពួក គេ ទាំង 2 បាន ផ្ដល់ កិត្តិយស ចូល ខ្លួន ធ្វើ បទ សម្ភាស នៅ ក្នុង កម្មវិធី Woody Show កាល ពី ពេល កន្លង ទៅ ដោយ បាន បើក បង្ហាញ ពី ទំព័រ ជីវិត អំឡុង ពេល ពុះ ប្រទះ ក្នុង ស្ថានភាព COVID-19 អ្វី ដែល ធ្វើ ឲ្យ មហាជន ផ្ទុះ ការ ចាប់ អារម្មណ៍ ខ្លាំង ចំពោះ គូ ស្វាមី ភរិយា មួយ គូ នេះ នោះ គឺ តារា ស្រី UE បាន បង្ហើប ប្រាប់ ពី ប្រាក់ ចំណូល ដែល ទទួល បាន ពី ការ រក ស៊ី លក់ អនឡាញ របស់ ខ្លួន ដោយ ត្រឹម តែ រយៈ ពេល 3 ម៉ោង តារា ប្រុស ស្រី មួយ គូ នេះ អាច រក ចំណូល បាន រហូត ទៅ ដល់ 3 លាន បាត ដែល ស្មើ ទៅ នឹង ប្រមាណ ជិត $100,000 ដុល្លារ សហរដ្ឋ អាមេរិក ឯណោះ គឺ ពិត ជា មិន ធម្មតា មែន ជាមួយ គ្នា នោះ តារា ស្រី UE ជារណាន និង តារា សម្ដែង ប្រុស ឋាន ឋានកន ដែល ជា ស្វាមី ក៏ បាន ទំលាយ ពី វិធី សាស្ត្រ មួយ ចំនួន ផង ដែរ នៅ ក្នុង ការ រក ស៊ី នាំ ឲ្យ ទទួល បាន ប្រាក់ ចំណូល ច្រើន បែប នេះ នៅ ក្នុង នោះ អ្នក ទាំង ពីរ បាន បង្ហើប ថា អ្នក ទាំង ពីរ ក៏ ប្រមាណ ជា អ្នក រក ស៊ី ជោគ ជ័យ អ្វី ឡើយ តែ ក៏ ព្រោះ តែ ស្ថានភាព នៃ ការ រីករាលដាល ជំងឺ COVID-19 រលក ទី 3 មិន អាច ប្រកប របរ អ្វី បាន សូម្បី តែ សិល្បៈ ក៏ ត្រូវ ផ្អាក ដូច នេះ ហើយ ទើប នាង សម្រេច ចិត្ត លក់ តាម បណ្ដាញ សង្គម វិញ លើ ពី នោះ អ្នក ទាំង ពីរ ក៏ បាន បន្ថែម ទៀត ថា ការ លក់ នេះ គឺ ទាមទារ ឲ្យ មាន ភាព អត់ធ្មត់ និង មាន ទំនាក់ ទំនង ល្អ ជាមួយ អតិថិ ជន ជា ពិសេស អ្នក ទាំង ពីរ លក់ យក បរិមាណ ច្រើន ដោយ បន្ទាប តម្លៃ ទី ផ្សារ ឲ្យ សម ល្មម អាច អតិថិ ជន ទិញ បាន ក៏ ព្រោះ តែ មើល ឃើញ ពី ស្ថានភាព លំបាក របស់ ប្រជា ជន អំឡុង ពេល ដែល រីករាលដាល ឆ្លង ជំងឺ COVID-19 នេះ ដូច គ្នា នោះ តារា ស្រី UE ជារណាន ក៏ បាន បន្ត ទៀត ថា ទំនុក ចិត្ត គឺ ពិត ជា សំខាន់ ខ្លាំង ណាស់ សម្រាប់ នាង គឺ តែង តែ ប្រាប់ ការ ពិត ដល់ អតិថិ ជន របស់ ល្អ គឺ នាង ថា ល្អ របស់ មិន ល្អ គឺ ថា មិន ល្អ ដូច នេះ ហើយ រាល់ មហាជន ដែល ជា ម៉ួយ របស់ នាង គឺ តែង តែ ជឿ ទុក ចិត្ត ដែល ហេតុ នេះ ហើយ ទើប ធ្វើ ឲ្យ អាជីវកម្ម របស់ នាង កាន់ តែ រីក ចម្រើន ទៅ មុខ យ៉ាង រលូន ដូច នេះ ចា ពុក ម៉ែ បង ប្អូន ទាំង អស់ គ្នា ចា សម្រាប់ ព័ត៌មាន ទី 2 នេះ វិញ គឺ ពិត ជា គួរ ឲ្យ ចាប់ អារម្មណ៍ ខ្លាំង តែ ម្ដង តាក់ទង ទៅ នឹង តារា សម្ដែង ស្រី ថៃ ដ៏ ល្បី គឺ អ្នក នាង UE ជារណាន និង ស្វាមី របស់ អ្នក នាង
ចាក់ឃើញថារិសាតែកូវីដពេលនេះកំពុងតែវាលុកពេកគឺធ្វើឲ្យនាងចៅនឹងស្វាមីលក់តាមអនឡាញហើយនៅក្នុងការលក់រយៈពេលតែ3ម៉ោងប៉ុណ្ណោះគឺនាងនឹងស្វាមីរកចំណូលបានរហូតដល់ជិត10ម៉ឺនដុល្លារឯណោះ ចាស់ហើយសម្រាប់ព័ត៌មាននេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសំណាប់ក៏ដូចជាទស្សនាព័ត៌មានទី3ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី3ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី3នេះវិញគឺតកតងទៅនឹងនាងស្រីនាងងាកមកចាប់ដៃលោកសូណូក្រោយបែកគ្នាដប់ឆ្នាំ នាងស្រីនាងនិងលោកសូណូសុទ្ធតែកើតចេញពីផលិតកម្ម KH ដូចគ្នាហើយពួកគេក៏នៅផលិតកម្មផ្សេងៗគ្នាជាង 10 ឆ្នាំទើបតែពេលនេះមកច្រោះក្រោមដំបូលហងមាសតែមួយជាមួយគ្នាដែលមេម៉ាយប៉ះពោះម៉ាយរូបនេះគឺថែមទាំងបានចាប់ដៃគ្នាជិះរឿងឆ្លងឆ្លើយធ្វើជាដៃគូរួមគ្នាជាលើកដំបូងទៀតផង អ្នកដែលធ្វើភ្លេងឲ្យអ្នកនាងសុកស្រីនាងនៅលោកសូណូច្រៀងនោះគឺតន្ត្រីករដ៏ល្បីឈ្មោះលោករ៉េធីដូណាហើយលោកថាបទចម្រៀងនោះគឺបានរៀបចំរួចរាល់អស់ទៅហើយនាងសុកស្រីនាងចាប់តាំងពីចេញពីផលិតកម្មសាន់ដេមកចូលហងមាសមកគឺនាងធ្លាប់បានសម្ដែងអំវីជាមួយអតីតតារាចម្រៀងផលិតកម្មធំនេះគឺកម្ពុជាតារាចម្រៀងព្រាបសវត្តនិងថតភាពយន្តជាមួយលោកណប់បៃរ៉ាត់ ខណៈដែលលោកសូណូវិញមុននេះគឺបានចាប់ដៃគូជាលើកដំបូងជាមួយអ្នកនាងពេជ្រសុភាផងដែរការជួបគ្នាសារជាថ្មីរវាងអ្នកនាងសុកស្រីនាងនិងលោកសូណូគឺប្រកាសជាធ្វើឲ្យមានការផ្លែកច្រើនជាជាមិនខានក្រោយពីពួកគេទាំងពីរសុទ្ធតែមានគូគាត់មិនសមអំណងដូចគ្នាព្រោះតែស្រីនាងគឺបានចែកផ្លូវគ្នាជាមួយអតីតប្តីលោកស៊ីសវត្ត ស្របពេលដែលលោកសូណូវិញគឺប្រេះឆានស្នេហ៍ជាមួយអ្នកនាងច័ន្ទសុផានីដោយបន្សល់ទុកកូនស្រីម្នាក់គួរបញ្ជាក់ថាអ្នកនាងសុកស្រីនាងនិងលោកសូណូគឺបានផ្ដើមអាជីពចម្រៀងនៅផលិតកម្ម KH ដូចគ្នាតែអំឡុងពេលដែលលោកកឹមហេងដែលជាតកែផលិតកម្មមួយនេះធ្លាក់ខ្លួនលក់ទឹកសុទ្ធនៅចិញ្ចើមផ្លូវជាតិលេខ1នោះគេឃើញមានតែអ្នកនាងសុកស្រីនាងទេដែលបានទិញកាដូយកទៅជូននិងលើកទឹកចិត្តតកែចាស់ ក៏ប៉ុន្តែលោកសូណូដែលធ្លាប់ត្រូវលោកកឹមហេងប្តឹងផ្តល់ឡើងតុលាការរឿងរត់ចោលផលិតកម្មលោកទាំងនៅកងត្រានោះគឺមិនដែលទៅជួបអតីតថៅកែរបស់ខ្លួនឡើយមហាជនក៏សម្គាល់ថាក្រោយទៅដល់ហងមាសនាងសុកស្រីនាងត្រូវបានថៅកែផលិតកម្មធំនេះលើកនាងខ្លាំងដោយជាការប្រកួតដំណែងជាតួឯកនៅក្នុងរឿងរាជនីភូមិគ្រឹះនិងរឿងខ្ញុំមានញៀនលើសហើយតម្លៃខ្លួនរបស់នាងពេលនេះថ្លៃខ្ពស់ជាងនៅផលិតកម្មចាស់ ក៏ប៉ុន្តែស្រីនាងគឺនៅតែមិនអាចប្រជែងតម្លៃជាមួយតារាស្រីជួរមុខរបស់ផលិតកម្មហងមាសបាននោះទេក៏ព្រោះតែនាងមិនអាចច្រៀងបទប្រភេទខ្ពស់ៗដូចជាកញ្ញាវីឌីណៃតបានឡើយចាប់មកមកបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី3ដែលតកតងទៅនឹងអ្នកនាងសុកស្រីនាងនិងលោកសូណូនៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់ហើយ នាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានសំណាប់ក៏ដូចជាទស្សនាខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា